ខ្ញុំចង់ឲ្យបងប្អូនដាក់ចិត្តគិតអំពីជីវិតបន្តិចមើលសម្រាប់ខ្លួនខ្ញុំផ្ទាល់ជីវិតបើសិនណាជាគ្មានលបែងសម្រាប់លេងក្នុងជីវិតទេជីវិតពិតជាគួរឲ្យអបសុកខ្លាំងណាស់ជីវិតពិតជាទុនកម្មមួយយ៉ាងច្បាស់លាស់បើជីវិតកើតមកគ្មានលបែងជីវិតពិតណាស់គឺជាទុនកម្មមួយយ៉ាងពិតប្រាកដប៉ុន្តែបញ្ហាសំខាន់បំផុតនៅត្រង់ថាតើគួរជ្រើសរើសយកលបែងអ្វីសម្រាប់ជាលបែងជាលបោយប្រចាំជីវិតអ្នកខ្លះទោះបីជាគាត់លំបាកយ៉ាងណាក៏ដោយគាត់នៅតែពេញចិត្តតស៊ូគ្រប់ការលំបាកនោះដើម្បីចិញ្ចឹមកូនចិញ្ចឹមមនុស្សដែលជាទីស្រឡាញ់របស់គាត់នោះក៏វាជាលបែងសម្រាប់ជីវិតដែរអ្នកខ្លះទៀតគាត់សប្បាយនឹងការរកស៊ីមានបានរបស់គាត់ទោះបីជាគាត់មាននោះមានដល់កម្រិតណាក៏ដោយទោះបីជាជួនកាលគាត់ចាស់ដើរមិនចង់រួចក៏ដោយក៏គាត់នៅតែខំរកលុយទៀតវាមិនមែនជារឿងខ្វះខាតទេប៉ុន្តែវាគឺជារឿងចូលចិត្តបើគាត់មិនបានធ្វើរឿងដែលគាត់ចូលចិត្តគាត់មានអារម្មណ៍ថាគាត់អបសុកណាស់គាត់រស់មិនកើតទេវាគឺជារឿងត្រឹមត្រូវសំខាន់ណាស់ជីវិតកើតមកបើគ្មានលបែងលបោយសម្រាប់ជីវិតទេជីវិតពិតជាគួរឲ្យអបសុកណាស់ប៉ុន្តែបញ្ហានៅត្រង់ថាតើអ្នកគួរជ្រើសរើសអ្វីសម្រាប់ជាលបែងសម្រាប់ជីវិតអ្នកត្រង់ចំណុចនេះបងប្អូនវាពិបាកខ្លាំងណាស់ក្នុងការបង្វែរការចូលចិត្តរបស់មនុស្សដែលមានលក្ខណៈពីធម្មជាតិសំនាងធំហើយដែលចិត្តរបស់យើងមិនចូលចិត្តចំកន្លែងខុសបើចំបើចូលចិត្តចំកន្លែងខុសបងប្អូនបើចិត្តនឹងវាទាញខ្លាំងមែនតើណាបងប្អូនយកក្បាលទៅគិតគិតមិនតាំងឃើញផងអាកន្លែងដែលវាខុសនឹងគិតមិនតាំងឃើញខុសផងបើសំណាងជាចិត្តនឹងវានៅល្អគួសមក្បាលនឹងគិតឃើញប៉ុន្តែវាមិនឈ្នះចិត្តវានៅបានប៉ុណ្ណឹងដែរវាគ្រាន់តែដឹងថាគេធ្វើអញ្ចឹងត្រូវអញធ្វើអញ្ចឹងខុសតែធ្វើម៉េចអញធ្វើដូចគេវាមិនកើតអាខ្លះទៀតគឺអត់ទេអត់ដឹងខុសអត់ដឹងត្រូវអីហ្មងគឺងប់នៅនឹងហ្មងត្រង់ចំណុចអញ្ចឹងអញ្ចឹងហើយដែលអ្នកប្រាជ្ញសម្លឹងទៅមនុស្សដែលប្រកាន់មេគាជីវិតលោកតែងតែប្រើពាក្យថាពិភពលោកនេះពិតជាងងឹតខ្លាំងណាស់ពិភពលោកនេះកំពុងតែដេកជនជាតិរបស់យើងបងប្អូនតាំងពីដើមរៀងរៀបមកខ្ញុំមិនដឹងថាតើបងប្អូនមើលឃើញយ៉ាងម៉េចទេចំពោះអ្នកដឹកនាំស្រុកទេសរបស់យើងប៉ុន្តែខ្ញុំមិនដាល់ឃើញក្នុងប្រវត្តិសាស្ត្ររបស់យើងមានទស្សនៈវិទូទេជាពិសេសអ្នកដឹកនាំរបស់យើងគ្មានទស្សនៈវិទូទេអញ្ចឹងហើយបានជាកំណត់ទស្សនៈឬមេគាសម្រាប់ជីវិតសម្រាប់ប្រជាពលរដ្ឋឬសម្រាប់ប្រទេសទាំងមូលនេះមិនដែលដឹងថាតើនាំគ្នាដឹកនាំប្រទេសទៅណាទេខ្ញុំមកបងប្អូនមិនមានភាពចម្លែកទេដែលប្រទេសយើងរួមទៅប៉ុណ្ណឹងតែខ្ញុំមានភាពចម្លែកថាបើវាអន់យ៉ាងហ្នឹងហេតុអីបានវាអាសាដីបានប៉ុណ្ណឹងដែរនោះវាត្រូវទាំងបាត់សូន្យសងទៅណាបើវាអត់ដឹងខ្ចល់អីសោះណាកម្លាំងខាងក្នុងនឹងគឺកម្លាំងបំផ្លាញខ្លួនឯងហ្មងគឺថាម្នាក់គិតតែពីប្រយោជន៍តខ្លួននេះមួយជនជាតិមួយនេះគឺប្រកែមើលឃើញរបស់គេល្អនេះពីបាត់មោទនភាពទៅលើរបស់ដែលខ្លួនឯងមានអោយតែឃើញរបស់គេមកទាញយកសបាយចិត្តណាស់មើលងាយគ្នាឯងឆ្លោះគ្នាឯងអោយតែឃើញអឺរ៉ុបស្បែកសបន្តិចគឺថាគោរពគេនឹងហ្មងអាក្លាសសឹងថាដើរសុំទានស្រុកវាសោះហ្នឹងអត់មានការងារអីធ្វើក៏ខ្មែរគោរពគេដែរមើលឃើញគេល្អជាងខ្លួនឯងរហូតសិតតែដំណើរទៅរកភាពរលាយជាតិហ្នឹងអត់ទុកចិត្តលើសមត្ថភាពខ្លួនឯងសិតតែដំណើរលាយជាតិហ៎ជនជាតិមួយហ្នឹងអត់មានសមត្ថភាពមានការយល់ដឹងទុកចិត្តទៅលើខ្លួនឯងទេបើថាចង់ចូលនយោបាយហ្នឹងគឺថាអត់គិតទាំងអស់គ្នាទៅជែកទាំងអស់គ្នា
bơ khơn thà trâm trớ mu chương khao luật đại áo thơ đi đã mơ khơn nhà này hiện thông thông bóng ai mòn không ai dưng chân cứ tha việc ớt túc chất lơ luôn ai hãy bà xua láng xua thầm mà chế viên dây là ôi bánh tái đọc bê việc canh tới việc ớt thơ ao dương thơ mạch thế nhé việc ớt túc chất lơ luôn ai thà anh chết thơ kem ai lôi anh phóng kem chua anh phóng ai tầm này anh phóng anh vô là hốt đó kiên cơ khi bán là nhà cho đâu công thầy anh mình tục chất quạt đi tại anh tục chất lực bà anh thả mơ quạt mình không hay anh tục chất thả bà quạt mình thơ anh có ai bà mô khi nhé đầm bay thơ co quạt mình nè ở việc miên cá tục chất luôn anh chẳng chôn chết nâng cửa tục chất luôn anh sắp ta tầm nào ta rồi lìa chết ớt tục chất khi nhé tiền dây mách rồi mình tục chất tầm hòn tha hế vì sự việc bẹt của ai sẽ ạp chẳng anh xong say tật luôn vía cao xa anh bình mà nâng nha đó bê khơi quát xong say bê chá dương xa rạc của ai thằng ơn à luôn xa rờ hế anh xong say tạo vía miên thân nằm ấy bánh thế ra ai quát kê thiệt mơ là sao bác kê kênh lô mơ bị chừng ai vía mà sao ai quát kê hế anh xong say là thân nằm vía nâng khá lãng kê vía màn thế ra thà cất tập bây mình tốc chất nâng cả mỏng á. Mình tốc chất. Hát ấy mà mình tốc chất bằng ổn. Thà bây là ngôn nâng. Rương thông như kia. Hương ta là ngôn nâng. Chẳng bán khá nhóm vay to tận ngọt nhầm tha. Bán nhà hát thông như kia bằng phát khá nông sổ cầm ái cử hương. Hiếp là ngôn cái lối bà chìa rốt đã trớ đọt xa rái chìa bằng toàn. Cá ná bà chìa bà rốt gọt dù đắng trong chùm nội nâng hai. Gọt vơ cho ruộm co sang bà tế. Bán dương bà gọt hà. Bán nhà hát thông bằng ổn ái. Nơi sọc cơm ái cư nạch mà vô đồng. Ta lời này về ạ toàn bán. Mà chung cái này đâm bay như vậy cái này phóng. Chẳng ba nhà hà thống. Cái nông tầm nạc cao tầm bốn. Cứ phép là ngôn khá lấy. Rứ phép ạ sạc cắm. Rồi bọc phải chế bọt ní ai. Bọn bọn khơi nhà chẳng chẳng xảy kế bọn bọn. Tua sả nạ. Tua sả nạ. Hay ông kha ông si. Nhưng mà bọn bọn tầm mơ là miền ấy miền tua sả nạ. Đâm bay đọc ra ba nhà mùi. Vì mình bằng ai tiền sông tay tới lớp chăn tiện đi. Tại phân ai khăn nè. Tôi lỡ cả mơ khơi thật ta ba nhà hàng chân đỏ hỏa mây. Anh ông ạ. Hãy bơ bà chìa bà rớt mà rớt nhạc đặc ngó mà rớt tà nà miên chăn tiện nữa. Chăn tiện ta mà mốc mình cực tê. Tại bộ nâng khá miên chăn tiện. Khá nông cá chui chết là tiết phong. Bà thư vớ đang bay chìa phát bà giáo cho rớt bà chìa bà rớt. Đã dừng mơ khơi rút hiếp càng cả ứ cột đôi. Bạn ta chất viết kháng khả nông cư khả nông này ta đọc đô đâm bây giờ sẽ lật nào ta bắt nâng. À chẳng ai bị thua. Chẳng mong. Hay à chẳng ai bị thua nâng á miền cồng bì buộc. À sẽ nhạc bắt thông thông nâng cư chẳng ai bị thua mong. Chia tu tư bị chạy chân vị. Hơi nâng à vết nâng khả nông sẽ năng ra lò. Dây bị phật thua anh cung là nghe thua anh cung nâng có chẳng ai bị thua đây nâng. Ngài bị thua mong. Nghe chẳng ai bị thua miền bì buộc nâng. À sẽ nhạc bắt thông thông chạy chân chân nâng anh ngài bị thua. Hãy à vết cái nông chân năng lo cô hoàng ngay nâng. Ú, nó vọt hoàng ngay nâng, dây bị sâu thoa hoàng ngay nâng. Ta chanh máu, nơi cái nông chùm nưa sát na, ta thúp. Ất miên kết ấy kết là bị sâu thoa, hãy sở rộp màu vĩnh. Bọn ôn bà bạc bò thở bếch nhẹ, lấy xùa bò thở thả áo ta thơ đâm bay án. Cứ thả đắng tái, khóc tầm hoàng. Anh nâng ở chân ngay bị thoa. Miên án, miên túc. Ốc anh ốc túc, anh thông túc thông, anh tôi túc túc, ốc anh ốc túc, ta tha quốc ngọm côn từ ốc túc ư ốc anh. Anh môi nâng á, cứ chỉ ạ thì phiếp tí bì, ruột nơi bước tại kế, đã chỉ ạ thì phiếp tí mùi. Côn nơi côn mai sập ngày đi ruột đám bay tại côn, khuôn anh tí bì. Khuôn anh nâng á vô từ bốc và hốc của vật châu mà cái đòi ở ban từ kì. Nè, nâng á chỉ ạ lời rồi bỏ ra xa mà xâm phút. Bà sống cho ruộm chẳng tích kê thả tha ai bì nà. Tha ai đi côn nắng. Kê thả đi côn chá kê thả. Anh xa mạng là tha ai bì nà. Tha ai anh nắng. Ngộ anh kê thả chó. Anh ta cho ruộm nắng. Ôi ta ban tao chỉ dầm nay xa mẹp kê rừng anh mùi nắng. Bà rong ruột hơi. Cứ tha vô tao rùm liê cháu. Ôi ta ban tao chỉ bà giàu kê tao bà nơi. Anh chẳng á. Ơ bà bất anh chẳng á. Bà bất cứ anh chẳng á. Cứ rùm liê anh cháu. Làm bay nẹ đồ tây. Miễn anh, miễn tục, ở anh ở tục. Xong bây ta tới vì Pasana, ai ta lưu kê tha.
អូគេបាននេះបាននោះវិបស្សនាញ័រទៅរកអញហ្នឹងគឺទៅខុសហើយអញ្ចឹងបានខ្ញុំទៅកន្លែងវិបស្សនាខ្ញុំឈរមើលអ្នកវិបស្សនាខ្ញុំចេះតែនឹកក្នុងចិត្តថាតើពីណាប្រមាណអ្នកហើយដែលយល់អំពីគោលដៅវិបស្សនាដ៏ត្រឹមត្រូវបើមកវានៅតែក្នុងនៃអញហ្នឹងហើយប្រពុតលោកថាទៅវិញកន្លែងនោះអស់ហើយណាអស់ហើយពួកគោលដៅចុងក្រោយហើយគៀងគោចិត្តងប់ចិត្តរស់អស់កកផងបច្ចុះបច្ចូលផងមកបានទៅដល់កន្លែងនោះទៅដល់កន្លែងនោះទៅវិញកន្លែងនោះទៅហើយធ្វើម៉េចទៅបងប្អូនខ្ញុំឲ្យឧទាហរណ៍ដឹងប្រមាណព្រះអានន្ទព្រះអានន្ទវិបស្សនាលោកគិតថាមួយយប់ហ្នឹងត្រូវយកព្រះអរហន្តឲ្យបានពីព្រោះស្អែកគេត្រូវការអញណាស់ដូច្នេះអញត្រូវតែទៅជាព្រះអរហន្តមួយយប់ហ្នឹងមានអញមានទុកអស់អញអស់ទុកវិបស្សនាគឺដើម្បីរំលែកអញមកសួរមកដុំគេចងជាប់បោះចូលទៅក្នុងទឹកដើម្បីឲ្យវិរិទ្ធរិទ្ធអលាយចំណងវាដល់ពេលនោះទៅអញមួយយប់ហ្នឹងអញត្រូវតែយកព្រះអរហន្តឲ្យបានឲ្យអញមកយប់ទៅភ្លឺមិនបានអីដល់ពេលទៅហត់ពេកតោះឲ្យទៅងាប់ឯណាងាប់ទៅដេកចុះអាដេកទៅហ្នឹងវាអស់អញកន្លែងហ្នឹងវាឡើងគិតរឿងអញកន្លែងហ្នឹងសតិដឹងគ្រាន់តែដឹងថាវេទនាកើតហើយគ្រាន់តែប៉ុណ្ណឹងអត់មានសោយអារម្មណ៍ថាអញជាអ្នកសោយផងវឹកបានព្រះអរហន្តកន្លែងហ្នឹងកន្លែងអរលីអញហ្នឹងហើយចប់បុតទាំងវងទៅនោះវាសិតតែរឿងអញទាំងអស់ចឹងបានខ្ញុំទៅកន្លែងវិបស្សនាខ្ញុំចេះតែអង្គុយមើលអោអញហើយពិតជាឯកោមែនក្នុងលោកនេះដឹងនិយាយមើលគេថាម៉េចអ្នកទៅធ្វើបុណ្យបែបសាសនាឡើងឋានសួគ៌មិនឈប់ឯណោះក៏វារឿងអញអាអ្នកបោះវិបស្សនានេះក៏តែរឿងអញអោពិភពលោកឲ្យពិភពលោកអីក៏យ៉ាប់អីយ៉ាងនេះក៏ល្ងឹតអីល្ងឹតយ៉ាងនេះបងប្អូនឲ្យល្ងឹតយ៉ាងនេះមិនងាយពីណាចាញ់ផុតពីអញទេហើយសំនៀងស៊ីកឹមសខាបងប្អូនពិចារណាចុះមនុស្សមិនដែលយល់រឿងនឹងផងតើរឿងអីដែលលោតចាញ់ផុតពីអញហើយអញបងប្អូនចឹងរៃអញកុំថាតើអញទៅធ្វើបាបគេដើម្បីសេចក្តីសុខរបស់ខ្លួនអញសូមបែរតើថាអញជាអ្នកស្នេហាជាតិអញជាអ្នកមានគុណធម៌អញជាអ្នកជួយគេឲ្យតើអញហើយបងប្អូនហើយទៅមិនរួចទេឲ្យតើចាញ់អញមកហើយគឺទៅមិនរួចទេអាណាប្រសើរជាងអញបន្តិចគឺមិនបានគេដឹកនាំប្រទេសហេអញចង់កន្លែងហ្នឹងហើយសួរថាចង់ធ្វើអីអញចង់ទៅធ្វើឲ្យជាតិរីចម្រើនណាឲ្យតែទៅជាមួយនឹងអញគេទៅមុខអត់បានទេបងប្អូនអាចស្លាប់គេចោលចុះបើសំនឹងស៊ីគាត់ឲ្យសញ្ញាច្បាស់ឲ្យសញ្ញាតាមរបៀបប្រភ្លឺគាត់គាត់អត់ដឹងថាគាត់ហ្នឹងអញគាត់ថាអ្នកនយោបាយគេចង់បានអីគេចង់បានតែគេឈ្មោះគេតយុះគេពេលដែលស្លាប់ទៅគេចង់បានតែប៉ុណ្្នឹងគេមិនមែនចង់ពុកលួយចង់អីទេងាប់អញ្ចឹងបានដាច់ហ៊ុនសែនបាននៅក្នុងតំណែងបានដាច់ហ៊ុនសែនធ្វើល្អក្តៅពួកវាបានដល់អញយើនោះបងប្អូនថាបងប្អូនអើយផ្លូវទៅរករួចនេះជាផ្លូវចង្អៀតណាស់ជាផ្លូវរំភើយផាត់ទៅបងប្អូនអញនឹងចោលហ្មងប៉ិនអញនឹងចោលបងប្អូនមិនមែនធ្វើដោយអត់បញ្ញាទេណាបងប្អូនដោយព្រះសម្មាសម្ពុទ្ធលោកសម្ដែងបុគ្គលដែលជាអ្នកត្រាស់ដឹងមែនតែព្រះសម្មាសម្ពុទ្ធឯងព្រះអរហន្តទាំងឡាយគេហៅអ្នកត្រាស់ដឹងហ่ะប៉ុន្តែមួយព្រះសម្មាសម្ពុទ្ធអ្នកត្រាស់ដឹងខ្លួនឯងអ្នកផ្សេងទៀតក៏ត្រាស់ដឹងដែរប៉ុន្តែត្រាស់ដឹងរៀនតាមគេប៉ុន្តែសុទ្ធតែអ្នកត្រាស់ដឹងអ្នកត្រាស់ដឹងទាំងឡាយបានដល់រួចខ្លួនអត់មានចំណាញ់ទេណាអត់មាននៅសល់ធាតអញមួយជាអ្នកបានអីណាអស់អញបានត្រឹមតែរួចខ្លួនឯងមុខលបរស៊ីមួយនឹងអត់មានទៅដល់អញនៅបានស្អីមួយទេអត់ទេអស់អញតើអស់អញហើយក្នុងពិភពលោកនេះតើមានអ្វីត្រូវការទៀតបើអស់អញហើយមានស្អីត្រូវការទៀតគេថាស្លាប់ទាំងរស់ស្លាប់អីស្លាប់អញវាអត់មានអារម្មណ៍អញអត់ទេលោកគតរៈចិត្តអត់អារម្មណ៍អញដល់អស់អារម្មណ៍អញប្រពុតលោកសម្ដែងថាព្រះរហន្តទាំងឡាយមានតម្លៃដូចអង្កត់អស់អញ្ចឹងអត់មានតម្លៃអីទេយកទៅធ្វើໄວបានជាប្រយោជន៍យកទៅធ្វើទៅប៉ុន្តែដាក់លក្ខខណ្ឌណាមិនមែនបំរើកញ្ចាស់តណ្ហារបស់អ្នកទេខៃបតអញយល់ថាអត់ប្រយោជន៍សម្រាប់ខ្លួនឯងហើយប៉ុន្តែយកអារបស់នឹងទៅប្រើក៏ត្រូវគិតដែរហេប្រពុតស្អាតណា
bà ông tha bà ông ở ấy ấy trong anh ấy giờ ấy từ phở có giờ tới nhom trong bà cắt côn mùi mùi bà ông chui bà này nè cái lái nâng cứ chui mình bà nè mong mẹ tao ở anh ấy trong giờ từ thứ ấy cả bà này thợ bún tới bà cướp chỉ mùi nâng ba nhà ba mình chẳng thể ao chi ạt tin được ao chi tù bên tay bà tới cá prai khăn ông này cô đau rồi bà ông cứ chui mình nữa ở ruột chúng ta tục luôn tập tha cốt mũi chọn dọc tập ra ấy ra tới ắt miên tầm lại ấy tế sầm lập tập tha cốt sầm ráp áo tại dọc tập ra khăn ông cô đau rồi bà ông rồi bà ông đại bà ông chọn nọ mình nuôi bàn cô đau nâng dọc tập ra cho miên khu tia mũi chân non bà ông bà cái tia hai mình nữa tập bà cái tia vừa nhiên cho mũi nâng ở vấy đại luôn thu lập miên bị vô tia bị trời mục chênh chênh chế cầm nát bia chênh máu anh ấy hổ xì mấy cầm miền này anh ấy cầm nát bia cầm nát nhạc miền mong ạ anh ấy mục bia cho bia cầm nát mong mong ạ nè ảm nữ mục chất là ô bia mục chê có tiên ta chẳng vì rạc bò rõ mấy ấy mấy hai tiên mình chê khóc hai xua hạt ấy mình chê tiên mình chê khóc bì bố rương năng chẳng mến ta mình ấy là ô miền mục bảo bia miền nét miền ấy là bảo bia chẳng bì bố khăn nông bê để chạp chết nữa nè khăn nông rồi dạp bê đang bảo mán thế cái hơi cắm mắt chữ rụp cắm chỉ nè nay rụp ở hải hàm mốc là biết mắt là biết mắt khôi nó à mốc là biết mắt nữa là cắm mắt chữ rụp rồi giác bê để cắm nay rụp chất to chết tinh ở đây to chết với nay rụp đó tới chẳng còn tiền tôi bị trừ đó cái bác thân nè chỉ bác xa mà xâm phút là chiếm một hai bà rồi hai cốt nó ta mình tục chật bì bố quật miên quật miên chậm niên quật thằng tiền có thá đâm bay ở khai tới chìm vì rác bà rác mẹ nốt vì tốt tại vì miễn lẽ cả nạ ấy mà dàng đại quát thật mơ quát tới mơ mốc bè xa mà xa phụt mơ ơi quát thân ní khổ bà nốt chết khổ bà nơi ta chậm nói phí tìm mùi anh đạt tìm mùi anh đạt bè xa mà xa phụt đắng chỉ đẹp chật đắng thả bà cô ní chìa bà cô đại miễn ốc bạc này xáy bà bàn bàn tay bà cô đang thử bà tạm năng ba mình cho mà cho nó có tế mà nữ nâng mình thật lẹ thật lấy nơi sự nghiêm á bà bốt liền đá tớ vọt đó tớ chị ôi mơ lơ ồ bất à đạt mùi bắn nơi mùi tiệt mơ bồn mơ kê phết bà bốt đăng liếm mòn thà bà cô nâng á trời ca mơ là nâng tiệt đâm bấy ở đăng thà ta vì rạc bà rõ mền ớt bà bốt lúc sau ôi mơ liếm mòn liếm mòn bất tha prà ban khăn ông này nâng cụ tha tư là bọt tha quất nâng prà ấy có prà tư ắt bàn nhà ấy tê bân ta thấy bà bà bột lúc xa ta xong bà cắt côn muối ắt chùi bà nên prà khăn ông này trạc đăng đất kia chỉ mùi dương lòng ngay chẳng này bông cổ nè trong gió chỉ vật bà dương tê prà ấy cả đời bì prô dương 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 bì tầm lấy rồi bà chỉ vật dương dương thá bà cát má mặt bàn chỉ tì băng đò bì phốp lô khàng kào tê chỉ vật nít bất chỉ khuyên này khuyên khlâm xa vây tầng o bạn tay mình mến, miền này thân này anh chọn ô khá bà là anh như thật thư ấy khá bà nữa nè. Khá nông bật tốt phao thọ, kì thà khá nhóm, bê lưu nhóm dây chăng đang kì thà mạch nhé. Khâm biết nè lưu tại vì chất là ô nè. Vì đau chui kê vì miền lưu miền ấy nè. Nè nè nè, khá nhóm nơi ảm rích nè, tinh tia chụp bẹ kê rò khai thử ca bằng lưu phép vía chui bằng lưu phòng. Nhóm thà ô khá bà là mà anh, mò chất tí mọc. Khá bà là anh bị bay sắp bay chướng, bật chỗ đáy đại ngọc ngọc ở sạch tử. Phù ấy, ta bước ruột nơi chừng lại kê nè làm bếp đó kê trâu ca tại đất nè chừng ngư kê trâu ca tại đất mà nước ruột nè chừng ra cho thế à làm nó nghe lưu thật ao chui kê dầm bà ấm á hai vị chốc cả đá phái á đất anh tự lên tôi green tích một bọn bà chà nà mớ bầm plan căn bà thi bà kê để chui mà nước á lưới dân tốc chui mà nước ruột hai vị hai dân ở tôi chui em nước chăng à mà nước lá ruột nơi chừng anh phan tây hãy nhá ngọp tới chừng anh phan tây á ngọp bơ bơ tục mình chừng anh đọa chân mình khát anh tục mình chừng anh đọa chân chừng anh chia ngày nhỉ chắc là anh thế hãy thơ anh chăng thật lẹ nửa đuốt lẹp đi nè lẹp cam biết nào ủa thật lẹ anh ở đây ở tầng ngọp anh mình ấy tới rừng anh tư tầng nào có tư tầng anh chăng tư tầng nào có tư tầng anh không áo ta ruột kê tư bông bông nè mình nghe bị na đa ở phần nâng trâu tê à phơi mắt cho mẹ bật đẹp bật tia phơi sáng anh nhưng tầm nào từ đầu anh nhưng nghe là ao thẹn na bằng ôn đôi dân dốc bằng tia từ đặt lơ một cái bật chẳng nghe nên là ao thẹn na chẳng bán bị bắt sơn na mà ruộng nẹt bán nó về tịch nè nẹt thằng lăng trời chấp ông bê kha nó về tịch nè tuy mũi mình vô là chạy cái gì
ទី2មិនយល់គោលដៅគឺគោលដៅតរអស់អញណាមានអីបានមកអញអត់ទេហើយតែគាត់ក្តោបថាអញប្រហែលជាបានជាងគេអញអីជាងគេអារម្មណ៍មួយនឹងចិត្តនឹងវាក្តោបហ្មងវាអត់រលាវាអត់ពណ៌ត្រូវធម្មជាតិនៅពេលនឹងបដ ாய் វាចឹងអញ្ចឹងបានខ្ញុំចង់រំលឹកបងប្អូនដើម្បីគោះបងប្អូនឡើងព្រោះអីព្រោះបងប្អូនជាចលនាស្នូលឲ្យដឹងថាជីវិតនេះពិតជារហែករហោពិតជាអបសុកណាស់បើជីវិតនេះគ្មានលបែងលបោយសម្រាប់ជីវិតជាទូទៅមនុស្សហ៎បងប្អូនជាទូទៅខ្ញុំថាទាំងអស់គាត់រស់នៅដើម្បីកូនចៅក្រុមគ្រួសាររបស់គាត់នេះជាលបែងសម្រាប់ជីវិតរបស់គាត់កាលណាគាត់គ្មានកូនចៅចិញ្ចឹមទេគាត់មានគ្មានកម្លាំងរស់ស៊ីទោះបីគាត់ហត់គាត់ពិបាកតែគាត់សប្បាយបើគាត់អត់មានកូនអត់មានចៅគាត់អត់ត្រូវហត់ទេប៉ុន្តែគាត់សប្បាយចិត្តនឹងអាហត់នឹងហ្មងហេតុអីពីព្រោះចិត្តរបស់គាត់វាចូលចិត្តអញ្ចឹងចូលចិត្តឃើញគេអត់មានកូនអត់មានចៅមិនស្រួលគាត់និយាយប្រាប់គេថាហែងអត់ទាន់ដឹងថាមានកូនមានចៅជីវិតមានន័យមិនហ្នឹងអ្នកខ្លះគាត់ព្រមដឹងថាអើអញវាសុកចិត្តទូលទាំងហត់ទាំងពិបាកអញ្ចឹងពីព្រោះចិត្តអញវានៅជាប់អាចឹងឯងធ្វើមិនបានឯងធ្វើអញ្ចឹងឯងអត់ចង់ធ្វើអញ្ចឹងឯងល្អហើយណែអាខ្លះយល់បិណ្ឌវាធ្វើមិនបានអាខ្លះអត់ទាំងយល់ទៀតផងវាទាល់តែមានបុព្វហេតុនៃការរស់មួយបានគាត់រស់ទៅសប្បាយអាក្លះក្នុងមួយជីវិតវាគឺថារកស៊ីប្រកួតប្រជែងរាល់ថ្ងៃនិយាយពីជីវិតវាសប្បាយហ្មងពីព្រោះវាមានការប្រកួតប្រជែងរាល់ថ្ងៃអាក្លះវាចូលចិត្តធ្វើនយោបាយប្រកួតចាក់គ្នាទៅវិញទៅមកអញ្ចឹងតែបានធ្វើធំបានធ្វើអីវាសប្បាយអញ្ចឹងទៅសើតែលបែងសម្រាប់ជីវិតជីវិតនៅនឹងឆ្កលតាទេទាំងអស់អត់មានលបែងប្រកួតប្រជែងគ្នាក្នុងជីវិតជីវិតពិតជាគ្មានខ្លឹមសារអីទាំងអស់ប៉ុន្តែបញ្ហានៅត្រង់ថាតើអ្នកយកថប់ភិចអីគឺជាថប់ភិចគឺជាកម្មវត្ថុសម្រាប់ធ្វើជាលបែងប្រចាំជីវិតរបស់អ្នកវាអត់សំខាន់ត្រង់ថាវាបានប្រយោជន៍មកខ្លួនឬវាបានប្រយោជន៍ទៅអ្នកដទៃអ្នកបើជាខ្លួនដើម្បីប្រយោជន៍អ្នកដទៃឯងវាអត់សំខាន់ថាថប់ភិចហ្នឹងជាស្អីឯងជាប្រយោជន៍ផ្ទាល់ខ្លួនយើងឬជាការលះបង់ប្រយោជន៍ផ្ទាល់ខ្លួនយើងដើម្បីអ្នកដទៃឯងវាសំខាន់តើយើងចូលចិត្តអត់យើងចូលចិត្តអត់អាក្លះចូលចិត្តអត់លុយឲ្យបានគេស៊ីទៅឃើញគេស៊ីវាសប្បាយចឹងហ៎វាអត់សំខាន់ថាត្រូវបានមកអញបានសប្បាយអាបានទៅគេអត់សប្បាយទេវាអត់សំខាន់ទេសំខាន់គឺចូលចិត្តប៉ិនត្រូវឆែកតែយ័តអាចូលចិត្តចំអាកន្លែងតាល់ទៅស្លាប់គេតាល់ទៅបានពីគេតាល់ទៅលើគេតាល់ទៅជន់ក្បាលគេវាតែអញ្ចឹងវាគិតតែអញ្ចឹងបានវាសប្បាយអានឹងគេហៅដេរឆានដែលប្រពុតលោកសំដែងថាខ្លួនជាមនុស្សចិត្តជាដេរឆានមនុស្សដេរឆានណោហេតុអីបានយើងខំប្រឹងនិយាយខ្លាំងម៉េះបងប្អូនពីព្រោះយើងជាមនុស្សយើងជាមនុស្សហ៎បងប្អូនមនុស្សវាមានធម្មជាតិដែលយល់ដឹងខុសឬត្រូវវាមានមនសិការខំប្រឹងទាញបងប្អូនណាឲ្យចេញពីអាលំអានចាស់មកអាលំអានថ្មីព្រោះជាទូទៅក្នុងប្រទេសគេដែលប្រទេសគេរីកចម្រើនបុព្វបុរសគេគឺសត្វតែបង្វែរការយល់ដឹងរបស់ប្រជាពលរដ្ឋចឹងហើយបងប្អូនមើលសំនឹងស៊ីកឹមសខាវា focus វាបាញ់ឈ្មោះតម្រង់ទៅរកតែស្លឹកឆ្នោតហ្នឹងទាំងគណៈបកប្រជាជនទាំងគណៈបកសំស៊ីខ្ញុំថាវាប្រកួតតាមផ្លូវវាទាំងអស់គ្នាប្រកួតប្រជែងតដើមគ្នាចឹងខ្ញុំថាបើប្រកួតជាមួយខ្ញុំលោកយុរ៉ុនត្រៃហ៊ុនសែនដួលយូរបើគាត់រត់វឹងក្នុងការតដើមលឹកណោតក៏រត់ទៅគាត់ទៅខ្ញុំអត់រត់ទេបងប្អូនគេថាប្រកួតតាមរយៈមិនប្រកួតរត់ទៅគាត់ទៅដល់ងាកមកក្រោយទៅទេរត់មកគាត់ទៅអ្នកមកក្រោយទៅទេយើងអត់រត់ផងយូរយូរដួលខ្ពាកគេសួរតែខំវាស្នាអញធ្វើម៉េចឲ្យឈ្នះខ្ញុំថាទេមិនសួរអីខ្ញុំខ្ញុំទុកឲ្យម្ចាស់ឆ្នោតនេះវាស្រេចរោហ្មងហេបើម្ចាស់ឆ្នោតនោះវាស្រេចរោចង់ងើបច្រើនហើយកោជបអណោះតាំងពីលើរហូតដល់ក្រោមនេះវាលួចបន្លំខ្ញុំថាអានោះក៏ខ្មែរដែរខ្ញុំទុកឲ្យវាលួចបន្លំឲ្យខ្ញុំវិញខ្ញុំអត់រវល់ជាងវាទេអានោះក៏ខ្មែរដែរខ្ញុំទុកឲ្យវាដួលខ្ពាកហ្មងខ្ញុំអត់ធ្វើការតឯងខ្ញុំទៅអុយកោចបោឯងកុំស៊ីហេងចេះហេងចុះឯងខ្ញុំថាទឹកដីនេះទាំងអស់គ្នាទុកឲ្យវាទៅទៅទុកឲ្យវាចង់ងប់ងប់ទៅតែវាចង់ងប់ងប់ឲ្យខ្ញុំទុកឲ្យចឹងហើយដល់ពេលអញ្ចឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកួតតឯងមួយថ្ងៃមួយថ្ងៃគាត់ជួយតាមទូរទស្សន៍ជាចោះឲ្យយើងជាអង្គុយជាអញ្ចឹងទុកឲ្យប្រជារដ្ឋសម្រេចទៅកោចបោហ្នឹងក៏ខ្មែរដែរមិនមានតែកោចបោពីរបីអ្នកខាងលើណាវាមានបាច់វាមានសាច់បន្តកតុយគ្នាសត្វតែខ្មែរទុកឲ្យឯងគិតអញគាត់ទៅបយលឯងដល់កម្រិតវាដែលទុំជួលបងប្អូនមកស្រុកខ្មែរមានតែគាត់គាត់ទៅវងវៅដល់ពេលសំស៊ីអូដាច់យល់រន់តែខ្លាំងខ្ញុំអត់ខ្លាំង
วิปปุตเนี่ยน้องเพลย์ตะมวยตะวายตะวายมาวะดาเปย์ยืงปะกุดตามระยะมันปะกุดดูขี้เบี้ยบางคนเบี้ยนักคนสายเมียแต่ตามเพลย์นั่งบางคนดูตะมองตกไอ้ปะเจี๊ยบรถตื่นยืงเธอตะการเงียบบอกปะเจี๊ยบรถตื่นบรรทายบางคนยังอาเธอจังบาลนะลูกตาแต่ยังยลไปจีบบัดคลังนะบางคนยลละเฮ้ยก็ยังยลอภิชบับธรรมจิตบานยังเถื่อตรึงต่ำหนาระบาดบับธรรมจิตเอาไว้เด็กย่อมจังในใจนักเรียนจังกรอยนี่ย่อมจังไอ้บางปอนนะเรื่องไอ้บานกาโจจัดระบาดบางปอนขนองบับหัดตรำตรึงสำคัญบังพอดคือกาโจจัดปันไตวีก็สำคัญได้ตากาโจจัดนั่งแต่เลือไอ้ประหยัดตาบางปอนโจจัดเราสีดูจักจังย่อมเคยยังมันนักกว่าอายุ78เฮ้ยกดโรซี่ตามไปขมิ้งดอกเบกดจัดเตอร์บางคนโกนใจกดลวดดูวะกดดักกระไอ้โกยใบโกนใจโกยเมื่อที่อันน่าเอาเลยตุ๊กอันน่าเอาเลยเชิญยังทำไงที่ยังยูตาในเตอร์กดโจจัดยังตั้งปีกันนาดมาหมองมันได้เตอร์ปัจจัยเลยเอาอันน่ามาเรียลอัดซะโกยตะรับเลยนึงหมองอากูนงะซึ่งทำมันระเวียบหายตาจันนึงพ้องจนการย่อยจานังกลมลวกโดกดเสตืออันนี้มอติงเฮาอันนู้นมอติงเฮาถาตัวแต่ไงกดโจมาชูจังมองกดโจจัดจังมองทำมาเจ้มาไอ้มาไอ้สำราญแต่มาไอ้จ้าโอ้ยอันบ่มเอาอันเธองัวไปแล้วเว้ยปั้นกดเธอแต่เรื่องชกกดจังวะให้ไอ้บังจังทำไปโจจัดอันนั้นโจจัดโจจัดจำมากระไรเขามองบ่โจจัดจำมากระไรเถอะบางคนรู้เนื้อเธอจิตีบังดอปิภพลูกเจติปังดอกกรมกรซาเจติปังดอกมนุษย์เจติพองขณีผัวไอ้บังโอนตำนาทอมเจติได้เจติมาจะเตวิญจะเตมอกปีปลุกเมียนอันดีโดยตึกสมอดจังบังโอนตึกดวงพับตาแล้วไปเถิดตะโฮเตวิญให้มนุษย์เวียดผังตุบเวียดผังสับไงกายโจดุเวียดเธอโดยได้ใบกระแหงจังเวียดเข้าตำนาทอมเจติเนื้อเวียดมันไปพบโลกเวียดตุบผัวไอ้ไปผัวมนุษย์จะล้อมทำเมียนอันผัวอารมณ์ตัวปอเถิดถ้าอันอย่างแต่ตามปัจจุบันยังวิปัสสนาตัดลูกกระตระจัดไปพบลูกตัดตีของอ่างสัตตะโกนกะลาปะตังอ่างจังไงบ้านบุพเพลกทาสำลัวสับไงคือการมาไปอาวิจิให้อาวิจิเรื่องไอ้ถ้าอาวิจิปัญญาถนัดปอเตอร์แม่อาวิจิโดยกรรมจะฆ่าทำดังยุนได้ขมายดังไอ้ดังไอ้เมื่อตั้งนามอาวิจิชกุฎยังไงอาวิจิปัญญาถนัดปอเตอร์คือตอนบ้านวิปัสสนาปอเตอร์ในโลกไกยะจัดเมื่ออารมณ์ทำเมื่ออันเราเมียนอันเวียกายโจลเราไปยืงเวียยืงจับบ้ากลายนั่งบางคนชีวิตเราไปยืงบ้าเหมือนบ้านโบจีสำรับบุปผาเอาไว้มวยได้ชีอดำกับเตะเตะร่วมมันสับไงบางคนขลุ่นยมตัวละบ้าเกิดเมื่อไปจะไงเมาเกิดถักยมแบบจองบ้านคลังไงแม่นะบางคนยมจองบ้านแม่นะจองบ้านแม่นบัดฮันลอยขยมมันละมอมซอมรมแต่ขยมร่วมบ้านมาชีวิตได้บัดเธอไอ้ขลุ่นมวยนั่งบัตรถือไอ้ดจะซีรุ่ยไฮเมอร์จะเพลย์เล่นหรือก็ทอดก่อนเล่นยังไม่รู้บ้างตายบังโอนบังยมจะเถื่อกามาขายรอบ้านมาเมินปีเมินยมทัดเตจ้ะเถื่อเอาการจะจองบ้านติดมองก็ทำมาขายรอบ้านดอกมาเพย์เมินน่ะมองนะก็ตั้งจังเอาส่วนย่อเถื่อไอ้บ้านปีลัดย่อแต่จ่ายการเหมือนบ้านปีลัดย่อมาจ่ายกระดาษครูนายนี่ย่อปีลัดแต่จ่ายการปีการแต่จ่ายลัดถ้าแต่เฮืองเกย์ต้องอ้อมองเฮาจักตะปรวยบารมมองขนองจักนั้นมันดังสิกูนรกจิตได้อัญบดอนั้นเปิ้ลได้อัญสลับទៅវាអាចដោះបានអត់បើសិនណាជិខ្ញុំមើលទៅឃើញថាអត់ពីខ្ញុំទៅវាដោះបានណាបងប្អូនខ្ញុំបាត់ភ្នែកចិត្តឈប់ហ្មងឈប់ហ្មងសបាយចិត្តនឹងបាត់ភ្នែកទៅណាប៉ុន្តែនៅពេលដែលឃើញថាកូនរកចិត្តទាំងអស់ហ្នឹងវាដោះអត់បានពេលដែលខ្ញុំទៅបាត់ទៅវាអត់អាចធ្វើការងារនឹងបន្តពីខ្ញុំទៅទៀតបានណាបងប្អូនទឹកភ្នែកមកតែមកឈប់មកម្នាក់ឯងដឹងពីណាយល់ចិត្តយើងដឹងពីណាយល់ចិត្តយើងដល់គេមើលពីចម្ងាយទៅគេឃើញយើងប្រឹងទាំងយប់ទាំងថ្ងៃគេថាយើងចង់បានណាពិតណាក្នុងចិត្តខ្ញុំគឺចង់បានប៉ុន្តែអត់មានអារម្មណ៍ដើម្បីខ្លួនឯងទេបងប្អូនខ្ញុំថាទុកឲ្យអញត្រឹមតែមួយស៊ីបានហើយក្រៅពីប៉ុណ្ណឹងយកមកធ្វើការងារនឹងឲ្យអស់ទៅចុះឲ្យអស់ទៅចុះប៉ុន្តែមិនមានន័យថាអូយចេះតែមកហែកយកទៅដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួននោះម្នាក់អង្គគិតថាវាមកហែកទេបើខ្ញុំមើលឃើញថាវាយកទៅគ្មានបានប្រយោជន៍អីមកឲ្យទេបងប្អូនមកឲ្យទេធ្វើបន់ត្រូវប្រកបជាមួយនឹងបញ្ញាបើមិនចឹងទេឲ្យអតិនវៈសរុបមកវិញខ្ញុំចង់ឲ្យបងប្អូនរកឲ្យឃើញបុព្វហេតុនៃជីវិតដែលជាការចូលចិត្តរបស់បងប្អូនពីព្រោះថាជីវិតនេះបើគ្មានលបែងលេងសើចទេបងប្អូនជីវិតនេះពិតជាអប់សុកខ្លាំងណាស់សប្ងៃលបែងលេងសើចរបស់ខ្ញុំបងប្អូនថាខ្ញុំមានអារម្មណ៍ថាចង់ឈ្នះពួកអាខូចបងប្អូន
បើសិនណាជាខ្ញុំធ្វើអស់សល់តែខោស្លីបមួយបាំងគេភេទហ្នឹងគេថាដោះខោស្លីបហ្នឹងទៅលក់ចុងក្រោយបំផុតតែលក់បានលុយមិនតិចទៀតតែឈ្នះពួកអាខូចហ្នឹងខ្ញុំសុកចិត្តដើរស្រាតែបងប្អូនខ្ញុំដាក់មកក្តាំងទៀតឲ្យអាពួកហ្នឹងឲ្យដួលស្លាប់ហ្មងចិត្តខ្ញុំមកថាស្អប់អុយមហាសែនស្អប់ស្អប់ដេកមិនបានគេថាហីចិត្តអ្នកផ្សាយធរអីអញ្ចឹងខ្ញុំចេះតែស្ទង់បើចិត្តលោកកុត្រៈចិត្តទៅខ្ញុំមិនដឹងទេប៉ុន្តែបើចិត្តលោកិយចិត្តទៅបងប្អូនបើគ្មានអារម្មណ៍បែបហ្នឹងទេពិតណាស់គ្មានកម្លាំងប្រឈុតប្រឆាំងមួយអាខូចទេវាទោះតែស្អប់នោះស្អប់ដេកមិនលក់មកបងប្អូនស្អប់ដេកមិនលក់ឃើញលុយដូចម៉ឺនសែនអីនេះមើលទៅបន្តិចបន្តួចហ្មងសម្រាប់យកទៅកំទេចពួកអាខូចហ្នឹងមើលទៅដូចប៉ិនចៃប៉ុណ្ណឹងបើរំលាយទៅកំទេចពួកអាខូចនឹងបានណាកុំថាលុយអញប៉ុណ្ណឹងបើលុយអញមានលឹះនឹងទៀតក៏អញចំណាយដែរស្អប់ណាស់ស្អប់ដេកអត់លក់ស្អប់ដេកមិននៅសុខហ្មងស្អប់ហ្មងបងប្អូនមិននឹងកំណើតខ្ញុំកំណើតស្អីហ្មងនៅក្នុងគណៈបក្សសាមគ្គីបានក្អីអង្គុយតំណាងរាស្ត្រដល់ពេលមើលទៅពួកគេបងប្អូនខ្ញុំនិយាយចឹងបងប្អូនគេថាខ្ញុំអួតតែខ្ញុំច្បាស់លាស់ហ្មងខ្ញុំថាតែមួយមានក្នុងគណៈបក្សសាមគ្គីស្នេហាជាតិមួយអត់ផងបើកូនចៅតូចតាចកប៉ិចកប៉ុកនៅតាមភូមិតាមស្រុកដែលគាំទ្រសមរង្ស៊ីកឹមសខាអាចមានគាត់ច្រឡំប៉ុន្តែមេតបលវាតែមួយអត់មានអត់មានណាស្នេហាជាតិទេសុទ្ធតែដើម្បីប្រយោជន៍ផ្ទាល់ខ្លួនទាំងអស់អញ្ចឹងដល់ពេលខ្ញុំមើលយូរខ្ញុំថាដូចកណោខ្មោចងាប់កន្លែងនេះអញកាយតែម្នាក់ឯងអត់បានទេកាយអត់កើតទេគ្នាវាច្រើនណាស់ដូច្នេះត្រូវតែចេញដោយអត់មានសង្ស័យដើម្បីទៅបង្កើតគណៈបកថ្មីទោះបីជាផ្លូវនោះវែងឆ្ងាយអញចេញទៅគេជេរគេបចោគេលាបពណ៌យ៉ាងណាក៏ដោយតែឲ្យសង្ងំដើម្បីបោះនៅក្នុងនឹងយ៉ាងតិចបំផុតក៏មានប្រធានបកនៅខាងអញនេះតែនេះអត់សត្វតែគ្នាវាទាំងអស់តែធ្វើម៉េចអត់បានទេត្រូវតែចេញចេញត្រូវតែចេញបងប្អូនមើលក្អីតំណាងវាប៉ិនចៃគាត់តាលាចេញមកម្ដងទៀតដេកលក់ផ្លឹបអត់មាននឹកឃើញអាកន្លែងហ្នឹងអីបន្តិចបងប្អូនណាលោកសិបគេនិយាយថាម៉េចអញចង់តែដាក់ក្អីអង្គុយទល់មុខវាសួរវាហ្មងវាចង់បានអីទៀតសង្ហើយអញ្ចេះឆ្ងល់វាបានប៉ុណ្ណឹងហើយវាមិនឈប់មិនឈរវាចង់ធ្វើនាយករដ្ឋមន្ត្រីបើចង់ធ្វើនាយករដ្ឋមន្ត្រីមកប្រាប់អញប្រាប់វាថាមិនបានទេបងប្អូនណាក្រុមគ្រួសារយើងផងស្គាល់យើងតាំងពីក្មេងមកដឹងថាយើងចរិតមិនគេមិនយល់ពីយើងផងចុះមកប្រជាប្រដ្ឋទៀតត្រង់នឹងដែលខ្ញុំយល់ថាផ្លូវរបស់យើងវែងឆ្ងាយខ្ញុំមិនដែលរំពឹងថាខ្ញុំនៅរស់នឹងយើងជោគជ័យទេប៉ុន្តែសំខាន់បំផុតទៅឲ្យខ្ញុំច្បាស់លាស់ថាពេលដែលខ្ញុំស្លាប់ទៅការងារនឹងគឺកូនខ្មែរអាចយល់បន្តទៅមុខទៀតបានមានកំណត់ទស្សនៈខ្លះខ្ញុំឃើញពួកវាជំនុំគ្នាហើយវាដោះអត់ចេញខ្ញុំចេះតែនឹកក្នុងចិត្តអូបើសិនណាជាអញងាប់ទៅវាទៅសួរពីណាណាជាឆ្ងល់កន្លែងហ្នឹងអាលេងអាលងទឹកភ្នែកភ្លាមបងប្អូនងាប់មិនកើតទេអញងាប់មិនកើតទេបងប្អូនដឹងអាម៉េចទេអារម្មណ៍ខ្ញុំវាអញ្ចឹងដល់ពេលអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនគិតឲ្យមានអារម្មណ៍ដូចខ្ញុំអញ្ចឹងថារកឲ្យឃើញបុព្វហេតុនៃការរស់ឲ្យឃើញសំខាន់បំផុតទៅគឺបុព្វហេតុនៃការរស់ឲ្យតែបងប្អូនច្បាស់លាស់ក្នុងផ្លូវហ្នឹងបងប្អូនចូលចិត្តវាទោះបីអាផ្លូវហ្នឹងដាច់ដៃដាច់ជើងដូចអ្នកផ្ដាល់អញ្ចឹងវាចូលចិត្តព្រោះបែកមុខបែកមាត់រាល់ថ្ងៃតែវាចូលចិត្តយើងក៏គ្រាគេថាអូយមិនក៏ទៅធ្វើអីអាផ្លូវហ្នឹងអស់លុយផងប្រាក់វេទនាគេជេរគេបចោតតែយើងវាចូលចិត្តគ្មានពេលណាសបាយស្មើនឹងរដូវឃោសនាទេបងប្អូនបើមានតែគេបាញ់ងាប់ទៀតហ្នឹងហត់តែសបាយទៀតអាគេបាញ់ខាងនងហើយបាញ់ទឹកនងរត់មកខាងនេះមកឃោសនាខាងនេះគេដេញបាញ់អាខាងនោះមកអូយអាពេលរត់ហ្នឹងភ័យផងបើមកដល់ផ្ទះហើយសបាយតិចទៅអេរដូវឃោសនាហ្នឹងនិយាយថាអេបើ3ឆ្នាំ4ឆ្នាំឯងម្ដងឯងដូចលយដល់5ឆ្នាំយូររដូវឃោសនាមួយខែហ្នឹងខ្មៅមុខខ្មៅអត់អស់តែសបាយដល់អើយបងប្អូនធ្វើម៉េចវាចូលចិត្តអញ្ចឹងវាចូលចិត្តវាអត់សំខាន់ទេថារឿងហ្នឹងអស់លុយអារឿងហ្នឹងវាគ្រោះថ្នាក់តែសំខាន់បត់គឺចូលចិត្តសរុបមកវិញអ្វីដែលខ្ញុំចង់និយាយប្រាប់បងប្អូនខ្ញុំចង់ប្រាប់បងប្អូនថាជីវិតនេះបើសិនណាជាគ្មានលបែងសម្រាប់ជីវិតគួរឲ្យអប់សុខណាស់ប៉ុន្តែសំខាន់បំផុតតើលបែងសម្រាប់ប្រចាំជីវិតរបស់បងប្អូនដែលបងប្អូននោះដែលបងប្អូនកំពុងតែប្រកាន់យកនោះជាលបែងដែលមានឧត្តមគតិមានមនសិការបែបមនុស្សជាតិឬជាលបែងដែលមានលក្ខណៈអាត្មានិយមដែលជាលក្ខណៈរបស់មនុស្សល្ងឹតល្ងងមិនយល់អំពីតម្លៃរបស់ជីវិតខ្ញុំសូមបញ្ចប់ចំណាប់អារម្មណ៍គ្រាចុងក្រោយរបស់ខ្ញុំតែប៉ុណ្ណេះសូមអរគុណយើងសប្តាហ៍ថ្ងៃយើងឃើញច្បាស់ហ្មងបងប្អូនថាបើបងប្អូនណាទុកវាសនារបស់បងប្អូនទៅលើដៃរបស់អ្នកដឹកនាំទោះបីអ្នកដឹកនាំមួយណាក៏ដោយក៏បងប្អូនមិនបានសុខដែរទោះតែរៀបចំប្រព័ន្ធបងប្អូនអង្គុយគិតអំពីចិត្តខ្ញុំតិចមើលបងប្អូន
2ឆ្នាំក្នុងគណៈបកសង្ឃស៊ីគាត់តវ៉ារឿងហ្នឹងខ្ញុំថាអត់ដោមនុស្សទេដោប្រព័ន្ធមុនលោកប្រធានដោប្រព័ន្ធមុននិយាយទៅគេថាអូយបយលប្រជាប្រដ្ឋខ្មែរមិនយល់ទេវាស្នាគេធ្វើនយោបាយគេសម្រុកទៅរកស្លឹកឆ្នោតបើគាត់ចង់បានអីគាត់យល់ល្មិចនិយាយបច្ចាយគាត់ទៅរួចហើយយកស្លឹកឆ្នោតមកខ្ញុំថាអត់កើតទេតវ៉ាជាមួយគេ2ឆ្នាំតមិនកើតវ៉ាមិនកើតនិយាយមិនឈ្នះគេចេញមកក្រៅគណៈបក8ឆ្នាំទៀតគ្រាន់តែនិយាយរឿងហ្នឹងនិយាយថាបងប្អូនរៀបចំប្រព័ន្ធរៀបចំប្រព័ន្ធបងប្អូនបងប្អូនទៅមើលស្រុកអាមេរិកទៅទៅមើលអូស្ត្រាលីទៅទៅមើលបារាំងទៅណាជួនកាលអូស្ត្រាលីបារាំងអាមេរិកអឺរ៉ុបនោះបាជាបរដ្ឋដែលរស់នៅស្រួលពេកណាការបីដូនតារបស់វាធ្វើឲ្យដល់ពេលពួកនឹងរស់ស្រួលពេកក៏អត់ដឹងអីដែរអត់ដឹងថាស្រុកបារាំងនឹងស្រុកអាមេរិកនឹងអាម៉េចបានស្រួលដឹងតែស្រួលហ្មងដឹងថាអូមេដឹកនាំស្រុកគេតែគេធ្វើមិនកើតចុះចេញពីតំណែងអត់ដឹងថាគេរៀបចំប្រព័ន្ធហ្នឹងឯងមិនចុះក៏គេធាក់ឯងចុះដែរតែឯងមិនចុះក៏គេធាក់ឯងចុះដែរស្រុកខ្មែរបងប្អូនទៅធាក់មើលគ្រាន់តែចេញក្បួនទៅកងអង្គរៈគេមកប្រក្រាបយើងបាត់បាក់ណាបងប្អូនបាក់ណាបើយើងចៅព្រៃទាំងអស់គ្នានៅក្នុងព្រៃទៅហើយឯងមានក្បិតអញមានបថៅដែរហើយឯងមានចបអញមានពនួងដែរអត់បញ្ហាទេប៉ុន្តែដោយគេរដ្ឋាភិបាលស្រួលហ្មងបងប្អូនយើងធ្វើយើងមានកភ្លើងមានកបិតមានបថៅគេថាបង្កើតតំបន់អបគមខុសច្បាប់ប៉ុន្តែគេវិញមានកបិតមានបថៅមានចបមានបកីមានកភ្លើងធំកភ្លើងតូចមកចាប់យើងហ្មងស្រុកបាត់ទាំងអស់ហើយរស់ម៉េចបងប្អូនរស់ម៉េចណារស់ម៉េចអញ្ចឹងបានសប្ដងគេកាត់ព្រៃឈើណាហើយព្រៃបោះដូនតាយើងហើយយើងឈរមើលភ្លៀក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 គេដឹកទាំងឡានទាំងឡានទៅខ្ញុំថាសំមុខហែងហើយសំមុខហែងហើយនិយាយស្អប់នេះមិនបានរៀបឯងហាមាត់និយាយដល់គាត់ថាម៉េចចុះយើងតូចតាចតែគិតអីកើតធ្វើអីកើតខ្ញុំថាកុំអាលឿនពេកមើលមាត់ហ្នឹងនៅស្ងៀមអញស្ដាប់អញនិយាយសិនមើលកុំអាថាមិនកើតគិតសិនមើលហេវាមិនដែលទៅកើតទេយើងតូចតាចអញ្ចឹងនិយាយចូលអត់ចុះហ្មងអាកុំអាថាមិនកើតស្ដាប់សិនមើលម្នាក់ឯងមិនកើតមែនណាបើរួមគ្នាកើតតែកតបកិច្ចយើងបើយល់រួចហើយដើរកេះគ្នាតិចបោះឆ្នោតដាក់ភពអលឹងទាំងមូលមកអងបងប្អូនជីករឹសជីកគល់របបផ្ដាច់ការកាក់រឹសហ្មងរបបប្រជាធិបតេយ្យកាត់បន្ថយអំណាចនាយករដ្ឋមន្ត្រីបងប្អូនមើលយន្តការ8ចំណុចរបស់យើងមើលទី1នាយករដ្ឋមន្ត្រីឲ្យមានតែ2អំណាចតែធ្វើច្បាប់ទី2នាយករដ្ឋមន្ត្រីហាមមិនឲ្យជ្រើសរើសកងអង្គរៈដោយខ្លួនឯងទេទី3នាយករដ្ឋមន្ត្រីត្រូវរស់នៅក្នុងផ្ទះដែលផ្ដល់ដោយពួកយើងទី4ត្រូវបង្កើតតុលាការរដ្ឋបាលសប្ដងអត់មានតុលាការរដ្ឋបាលទេច្បាប់រដ្ឋបាលគេបង្កើតមកហើយធម្មតាបងប្អូនតាមានច្បាប់ហើយដើម្បីឲ្យច្បាប់អនុវត្តល្អបាច់ខាតត្រូវតែមានតុលាការបងប្អូនសប្ដងគេហាមមិនឲ្យលួចមិនឲ្យប្លន់មិនឲ្យជិះម៉ូតូចេញចុះខុសច្បាប់បើអត់មានតុលាការបងប្អូនណាច្បាប់ច្បាប់ទៅប៉ុន្តែសប្ដងខ្លាចអត់តុលាការនោះតែខុសច្បាប់គេចាប់តែតុលាការសពថ្ងៃរដ្ឋបាលយើងអត់មានតឡាការរដ្ឋបាលទេច្បាប់វាមានវាសរសេរចេះវាធ្វើទៅណាហើយបើវាមិនធ្វើតាមច្បាប់ស្រាច់ទៅវាទៅបងប្អូនទៅខេត្តទៅស្រុកគេថាណែអត់យកលុយចេះចោះអីចឹងប៉ុនគេថាតែចឹងប៉ុនអត់មានតឡាការវាយកលុយទៅធ្វើណាទៅប្តឹងមេវាទៅប្តឹងអាណាបើមេវាសុំក្លុំវាលើដល់ក្រមទៅណាស្រុកគេតែមានច្បាប់ដើម្បីឲ្យច្បាប់អនុវត្តត្រង់ភ្លឹងគេមានតឡាការយើងវាអត់មានតុលាការរដ្ឋបាលទេអញ្ចឹងបានខ្ញុំជួយប្រាប់បងប្អូនរៀបចំតុលាការរដ្ឋបាលដើម្បីឲ្យការអនុវត្តច្បាប់របស់រដ្ឋហ្នឹងអាច្បាប់រដ្ឋបាលច្បាប់ដំណើរការរដ្ឋហ្នឹងឲ្យវាដើរត្រង់ផ្លូវសពថ្ងៃច្បាប់រដ្ឋបាលបងប្អូនអត់ដើរត្រង់ផ្លូវដោយសារអត់មានតុលាការរដ្ឋបាលនឹងឯងទី5អានឹងធំមកបងប្អូនណាប៉ូលីសទាហានចាត់ពីថ្នាក់ឧត្តមសេនីយ៍ឡើងទៅឧត្តមសេនីយ៍ផ្កាយហាមមិនអោយចាត់តាំងដោយនាយករដ្ឋមន្ត្រីទេចាត់ពីថ្នាក់ឧត្តមសេនីយ៍ឡើងទៅបងប្អូនណាស្រុកគេតាឧត្តមសេនីយ៍ឡើងទៅបងប្អូនត្រូវផ្ដល់សេចក្តីទុកចិត្តដោយរដ្ឋសភាហើយហើយចង់ឡើងពីមកម្មទៅមកម្មត្រូវផ្ដល់សេចក្តីទុកចិត្តដោយរដ្ឋសភាផ្កាយសពថ្ងៃស្រុកខ្មែរផ្កាយពេញមេឃផ្កាយឡើងចុះថោកផ្កាយសក់គេបងប្អូនស័ក5អូធម្មាងាយទេបងប្អូនស័ក5ងាយទេបងប្អូនមើលគណៈរដ្ឋមន្ត្រីនៅស្រុកថៃមើល
គណៈរដ្ឋមន្ត្រីគេជាង20នាក់ប្រជាប្រដ្ឋគេ80លានគណៈរដ្ឋមន្ត្រីគេជាង20នាក់អាមេរិកអត់ដល់20នាក់ផងបារ៉ាក់អូបាម៉ាជាប់ឆ្នោតរើស10នាក់ជាងទៅបារ៉ាក់អូបាម៉ាចេញទៅចេញជាង10នាក់ទៅអាថ្មីមកជាង10នាក់ចូលវៀតណាមតែជាង20បន្តិចទួចឹងពិភពលោកសិតតែ20 10ជាង20 10ជាងខ្មែរយើង480នាក់ជាង4ទៅ10លាននាក់ឆ្ងាញ់ណាស់ថាថាមិនឆ្ងាញ់បើរៀសវាមិនដឹងអីផងវាប្រភ្លើមស៊ីឆ្ងាញ់ឆ្ងាញ់ណាស់ហើយប៉ណ្ណឹងអូដឹកងំភ្លឺថ្លាដឹកងំភ្លឺថ្លាបោះឆ្នោតឲ្យទៅងប់ទៅអស់វាឆ្លាស់ទៅបើនិយាយស្ដាប់ខ្ញុំបានផងសុកខ្មែរ400នាក់ជាងហើយនឹងរដ្ឋតរដ្ឋមន្ត្រីអនុរដ្ឋមន្ត្រីរដ្ឋលេខាធិការអនុរដ្ឋលេខាធិការរដ្ឋមន្ត្រីអនុរដ្ឋមន្ត្រីហើយនឹងអនុរដ្ឋលេខាធិការឯអត់ទាន់រាប់ទីប្រឹក្សាផងអត់ទាន់រាប់ទីប្រឹក្សាណាបើទីប្រឹក្សាថែមទៀតទៅ1000នាក់1000នាក់កុំថាតពីណាអំខាខ្ញុំក៏ទីប្រឹក្សាមិនស្ទើរដែរអំខាខ្ញុំណាច្រាស់លុយពីណាបងប្អូនច្រាស់លុយរត់ហាត់អីបានមិនតម្លាក់តម្លាក់វាទៅថ្ងៃក្រោយវាមិនដើររស់ស្លឹកថោតឲ្យអញតែតម្លាក់វាមិនចែកគ្នាស៊ីទេអណត្តិក្រោយវាមិនជួយរស់ស្លឹកថោតឲ្យអញមន្ត្រីរាជការណាឧទាហរណ៍ដូចនាយកសាលាដែលគេសកម្មសកម្មណាស្រាប់តែដល់អាយុរត្រែតក៏អត់យកហែងចេញដែរយកហែងទៅធ្វើទីប្រឹក្សាព្រោះហែងមានប្រវត្តិល្អធ្លាប់ដើររហូតលក្ខណៈរបស់អញបើកាត់ហែងចោលតែម្ងឲ្យស៊ីតែប្រាក់រត្រែតម្ងវវហែងលែងឆ្លាញ់អញលែងដើររហូតលក្ខណៈរបស់អញអញ្ចឹងលើកហែងធ្វើទីប្រឹក្សាទៅបងប្អូនណាជំងឺខ្មែរជំងឺមហារីកត្រូវការការវះកាត់ណាហើយដុកទ័រវាអត់មានពីណាក្រៅពីខ្មែរទេតិចថាមានអាណាតវះកាត់ឲ្យគឺមានតែខ្មែរទេយល់ពីបញ្ហារបស់ខ្លួនយល់ពីជំងឺរបស់ខ្លួនរួចហើយចូលរួមវះកាត់ទាំងអស់គ្នាខ្ញុំក្បាលមួយថ្មលអត់មានប្រពន្ធមានកូនទេណាមើលមិនទាន់ណាអត់មានពីណាដឹកនាំបងប្អូនណាឲ្យទៅធ្វើរឿងនឹងបានទេខ្ញុំតិចងាប់ណាអាយុ50ណាបងប្អូនបងប្អូនមើលឲ្យទាន់ណាប្រយ័ត្នអត់មានអាណាដឹកនាំបងប្អូនទៅទេមានតែបោះឆ្នោតដោះដូរហើយឲ្យសារកណោតអញមកអញបានធ្វើធំចាំអញឲ្យហែងវិញបើថាទៅទាំងវងដូចខ្មុំហ្មងទៅធ្វើស្អីដែលជាប្រយោជន៍របស់យើងទាំងអស់គ្នាហ្មងអត់មានទេយើងដូចខ្មុំញ៉ាំមកវងទៅរៀបចំយន្តការ8ចំណុចរបស់យើងដើម្បីកាត់បន្ថយអំណាចនយោបាយរដ្ឋមន្ត្រីកុំឲ្យខ្លាហ្នឹងវានៅក្រៅត្រង់ដាក់ត្រង់ខ្លាទៅកុំទុកលើឆន្ទៈរបស់មនុស្សយន្តការទី5របស់យើងទួនាទីតំណន្តរស័កចាត់ពីថ្នាក់ឧត្តមសេនីយ៍ទាំងប៉ូលីសទាំងយោធាត្រូវផ្ដល់សេចក្តីទុកចិត្តដោយរដ្ឋសភាមិនមែនស្រួលរើណាបងប្អូនមិនមែនស្រួលរើកន្លែងហ្នឹងគ្រោះថ្នាក់ណាគ្រោះថ្នាក់ដូចមីនអញ្ចឹងណាលោកដៃកេះកេះមិនស្រួលខ្ទុះបឹងណាកន្លែងហ្នឹងគ្រោះថ្នាក់ណាហេតុអីអាខាងកើតច្រើនណាអាហ្នឹងអាហ្នឹងអាភ្លីអធិរហ្នឹងកើតច្រើនណាខ្វេះវាមកមិនស្រួលទេណាឲ្យយល់ស្ថានភាពរបស់ប្រទេសខ្លួនកុំឲ្យខ្ញុំនិយាយច្រើនពេកជាប់គុកទាំងខ្ញុំខាន់អត់ខាន់អស់មានអ្នកនិយាយឲ្យស្ដាប់ទៀតឥឡូវហើយអត់ដឹងថាតំណងច្រើនណារដ្ឋមន្ត្រីអាបតទេខាងកើតតិចទេណាប៉ិនអាដាមសំណៃច្រើនណានោះនៅដល់ទួតដែនសៀមមកវាមិនលែងទេប៉ិនវាលែងឬមិនលែងអត់សំខាន់ទេដូចកែខំជើងយើងចឹងហែងលែងហែងមិនលែងមិនសំខាន់ទេសំខាន់អញកាប់ហែងបានអត់រឿងឲ្យហែងលែងហែងមិនលែងទេតែយើងយល់យើងយ៉ាងណាក៏ដោយបងប្អូនណាយើងនៅមានទីក្រាន់បើជាងវាដូចគេបដាល់នៅលើទឹកដីខ្មែរយើងអញ្ចឹងណាបដាល់មួយសៀមមិនបានអីខ្មែរយើងនៅលើទឹកដីយើងមានចាស់ដៃមានអ្នកចាស់ដៃច្រើនដល់ពេលអញ្ចឹងវាក្រាន់បើសមរភូមិនេះវាកើតលើទឹកដីយើងថៃបាត់តអាបរទេខាងកើតវាលុកលុយមែនប៉ុណ្ណឹងទឹកដីយើងវាខ្លាំងផងនឹងគិតអត់ទាន់អាលាយទាំងអស់គិតអត់ទាន់លាយទាំងអស់ចេះតែចង់ឲ្យរំដោះអាកម្ពុជាក្រមនឹងខ្ញុំថារំដោះមិនបានបែកខាងលើទាត់របស់នេះរំដោះអានឹងសិនណាអានងកុំនិយាយចាំគេថាកុំវាស្ដាប់ដែរនិយាយនងសោះថានិយាយធ្វើអីហាអូអញនឹងមិនខ្មែរអញមិនដឹងអេធ្វើឲ្យតាមលំដាប់មើលទៀកទឹកប្រអល់ពោះហើយម៉េចបងប្អូនចេះឆ្ងល់នេះហើយដល់ពេលទៅពឹងសំរាំងស៊ីពឹងកឹមសខាមនុស្សលោតអត់រួចពីប្រយោជន៍តខ្លួននឹងលៀបយួសទៅសើសោកនោះមនុស្សអញ្ចឹងស្រួលទិញចង្វាប់ណាឥឡូវឃើញគេយកទៅបាត់ហើយឃើញហេមនុស្សលោតអត់រួចពីប្រយោជន៍តខ្លួននោះស្រួលជាប់ម្ទាក់ណាបងប្អូនជាប់ម្ទាក់ហើយលៀបយួសទៅសារសុកហ្នឹងបងប្អូនថាហីគ្រាន់តែគេចង់បានកិត្តិយសសោះអាចង់បានកិត្តិយសហ្នឹងក៏លៀបយួសទៅសារសុកដែរបពុតលោកថាន្ទៈដែរអានោះណាឲ្យតែនៅសល់កន្លែងដាក់អានេះមិនត្រូវដាក់អានោះដាក់អានោះមិនត្រូវដាក់តើត្រូវបើអាស្ងួតកន្លែងហ
អានោះបានដាក់អីក៏មិនត្រូវទេបងប្អូនអាគេហៅមនុស្សឈ្នះខ្លួនឯងពួកយើងចង់ដឹកនាំប្រជាពលរដ្ឋទៅរៀបចំយន្តការ8ចំណុចយើងចង់នាំប្រជាពលរដ្ឋទៅរៀបចំអយុធការ8ចំណុចហ្នឹងបងប្អូនអានឹងជាប្រព័ន្ធណាដើម្បីគៀបទៅលើអ្នកដឹកនាំបងប្អូនប្រជាធិបតេយ្យយើងជាម្ចាស់ប្រទេសអ្នកដឹកនាំប្រទេសជាតិទៅបងប្អូនគឺជាតំណាងឆន្ទៈរបស់យើងយើងរើសគេយើងអាចទម្លាក់គេវិញបានពីព្រោះអ្នកអត់ហ្នឹងមិនមែនជាម៉ែជាឪរបស់យើងទេគឺជាតំណាងរបស់យើងច្រាសប្រាក់ខែយើងបងប្អូនយើងបងពុនលមាសស្បាយចាហើយក៏បងប្អូនតើគេមកអោកក្បាលឬអោកលុយចេញពីកប៉ាល់របស់បងប្អូនបានបងប្អូនដឹងថាលុយពួកអស់ហ្នឹងដែលស៊ីរាល់ថ្ងៃនឹងជាលុយរបស់យើងវាយកពុនយកដាណានាំតំណែងចូលមកដូចឡានអីណាថ្លៃដើមតែ10000ទេបងប្អូនណាពុន20000ណាពុន100ឥឡូវឡើង 120% ពុនណាពុនជាង20000ណាហើយនៅតំណែងផ្សេងផ្សេងទៀតហ្នឹងដាក់ពុនរួចបានអាលុយហ្នឹងយកទៅច្រាស់លុយហ្នឹងលុយយើងណាបងប្អូនរៀបរើអ្នកតំណាងសប្ដងៃហ្នឹងមិនមែនរើអ្នកតំណាងផងគេហៅរើច ਵਾ យហ្មងគេថាប្រជាពលរដ្ឋជាកូនជាចៅចំណែកសង្គមប្រជាធិបតេយ្យដែលអំណាចក្នុងការគ្រប់គ្រងទឹកដីជារបស់យើងបងប្អូនពួកអ្នកដឹកនាំរដ្ឋជាតំណាងយើងបោះឆ្នោតយើងអាចទម្លាក់គេវិញបានប៉ិនដើម្បីទម្លាក់បានណាតើបងប្អូនកាត់បន្ថយអំណាចរបស់នាយករដ្ឋមន្ត្រីទុកអំណាចពើពាសទម្លាក់មិនបានទេបងប្អូនហើយរឿងអស់នឹងកុំបន្ទោសគេមកពីយើងភ្លើទេបើគេធ្វើចឹងបងប្អូនបងប្អូនណាបើសិនណាជាបងប្អូនយល់អារឿងហ្នឹងបងប្អូនខ្ញុំថាធ្វើមកខ្វិចទេបងប្អូនសំខាន់អត់យល់ហ្មងបើបងប្អូនយល់ច្បាស់បងប្អូននឹងមើលឃើញថាសម្ព័ន្ធដើម្បីប្រជាធិបតេយ្យគឺជាគណៈបករបស់អញគឺជាចលនារបស់មហាជនមិនជាការបោះឆ្នោតដោះដូរផងគឺជាវងឃុំដែលហៅវូទៅហ្មងចលនាប្រជាធិបតេយ្យជាចលនារបស់មហាជនកាត់ពីប្រជាប្រដ្ឋរបស់ប្រជាប្រដ្ឋដើម្បីប្រជាប្រដ្ឋយើងរៀបចំយន្តការ8ចំណុចរបស់យើងតាំងពីនៅក្នុងគណៈបកសំស៊ីបងប្អូនគេថាគោលនយោបាយរបស់វាស្នាឯងវែងឆ្ងាយអត់សូវទាក់ទាញការចាប់អារម្មណ៍របស់ប្រជាប្រដ្ឋឡើយបលុយ40000 50000ចាប់អារម្មណ៍ហ្មងស្នាលឿនហ្មងហ្នឹងគោលនយោបាយអញ្ចឹងអត់សូវចាប់អារម្មណ៍ទេយើងត្រូវធ្វើគោលនយោបាយមិនទៀតយកសិលឹកឆ្នោតខ្ញុំថាអត់ទេរឿងពិតនៅតែអញ្ចឹង8ឆ្នាំនៅក្រៅប៉2ឆ្នាំនៅក្នុងប៉តវ៉ាតរឿងហ្នឹងបងប្អូនទៅស្ដាប់កាសែតរបស់ខ្ញុំកាលខ្ញុំនៅធ្វើតំណាងរាស្ត្រក្នុងគណៈបកសំស៊ីខ្ញុំនិយាយទៅកាត់បន្ថយអំណាចរបស់នាយករដ្ឋមន្ត្រីហ្នឹង8ឆ្នាំបងប្អូនឥឡូវរត់យោ24ខេត្តក្រុងរត់យោ24ទ្រាំខេត្តខ្លះ2ម៉ោងខេត្តខ្លះ3ម៉ោងទ្រាំឲ្យប្រជាប្រដ្ឋបានយល់ដោយរំពឹងទុកថាតើប្រជាប្រដ្ឋយល់ពួកផ្ដាច់ការទាំងឡាយទាំងចាស់ទាំងថ្មីអាប្រមូលផ្ដុំអំណាចឲ្យស៊ីស្រួលហ្នឹងហើយបាក់ជើងហ្មងអញ្ចឹងបានសពថ្ងៃរឿងសនោមពោទៅរដ្ឋាភិបាលឬសនោមពោទៅអ្នកនយោបាយអត់ដែរនិយាយទេអញអោកដៃអោកជើងកូនចៅអញចូលក្នុងបន្ទប់ជេរម្រាយហែងហ្មងគេមកតែកូនចៅអញហ្នឹងហ្មងហែងភ្លឺណាស់ហែងភ្លឺណាស់គេធ្វើអញ្ចឹងហែងភ្លឺណាស់អាធ្វើហែងធ្វើចាំមករៀយគេកូនចៅយើងហ្មងតាពេលណាកូនចៅរបស់យើងចេះហ៎បងប្អូនណាអាពួកអត់ហ្នឹងធ្វើបាបមិនបានទេប៉ុន្តែសពថ្ងៃវាដល់លៀបពោមកជេរប្រជាប្រដ្ឋមើងងាយប្រជាប្រដ្ឋចង់ស៊ីឆ្កែវាចង់ស៊ីឆ្កែឆ្កែហ្នឹងយាមផ្ទះល្អវាចង់ស៊ីឆ្កែវាថាឆ្កែឆ្កែឈួតហើយអាម្ចាស់ផ្ទះល្ងងវាយឆ្កែស៊ីបាត់ឡៅយើងសពថ្ងៃយើងស្ដីឲ្យប្រជាប្រដ្ឋហ្នឹងចាត់ទុកប្រជាប្រដ្ឋដូចកូនដូចចៅយើងអញ្ចឹងដូចក្រុមគ្រួសារតែមួយអញ្ចឹងដូចសមាជិកគ្រួសាររបស់យើងអញ្ចឹងបានពួកយើងសពថ្ងៃគេសួរថាតើសនោមពោរដ្ឋាភិបាលឬសនោមពោគណៈបកនយោបាយយ៉ាងម៉េចខ្ញុំថាអត់សនោមពោទេអញតើតកូនចៅក្រុមគ្រួសារអញឯងតកូនចៅក្រុមគ្រួសារអញចេះហើយបាក់ជើងហើយខ្ញុំនិយាយអញ្ចឹងបងប្អូនកលែកមើលយន្តការ8ចំណុចរបស់យើងមិញខ្ញុំរាប់ដល់ទី5ណាតួនាទីឋានន្តរស័កចាប់ពីឋានៈឧត្តមសេរីគឺផ្កាយ1ហាមមិនឲ្យនាយករដ្ឋមន្ត្រីចាត់តាំងទេអកកពួកហ្នឹងម្ដងមួយម្ដងមួយចូលក្នុងរដ្ឋសភាដើម្បីមើលមុខពួកវារួចហើយចាំតម្លើងឋានន្តរស័កឲ្យវាបងប្អូនណាយួននៅកើតឯងហារដ្ឋសភាសាខ្មែរហ្នឹងយើងមើលមុខវាម្ដងមួយហើយសំឡើងកាយមួយកាយពីរឯងតំណន្តរៈសាក់ទួលនីតិហាមមិនឲ្យយុរដ្ឋមន្ត្រីចាត់តាំងរដ្ឋសភាជាអ្នកផ្ដល់សេចក្តីទុកចិត្តឲ្យសពថ្ងៃគេតម្លើងផ្កាយមួយថ្ងៃ10ក៏បងប្អូនអត់ដឹងទេព្រោះថ្ងៃតម្លើងផ្កាយមួយថ្ងៃ10ក៏អត់ដឹងយុរដ្ឋមន្ត្រីគាត់តម្លើង
ដល់ពេលយើងវិញយើងធ្វើច្បាប់ថានន្រស័កចាប់ពីថ្នាក់ឧត្តមសេនីយ៍ទាំងបលិសទាំងយោធាត្រូវផ្ដោតសេចក្តីទុកចិត្តដោយរដ្ឋាភិបាលអូកកឯងម្ដងមួយម្ដងមួយអាមុខនេះបរទេសកង្កោតបើអាមួយមិនស្គាល់ក៏មួយស្គាល់ដែរបើអាមួយមិនស្គាល់ក៏មួយស្គាល់ដែរហើយស្រុកគេបងប្អូនសភាជាតិប្រជាប្រដ្ឋនៅអង្គុយអែនៅសភាហ្នឹងអង្គុយអែហ្នឹងភូមិតំណាងរបស់គាត់នៅហ្នឹងដល់ពេលអញ្ចឹងហូអានោះខ្ញុំស្គាល់តាយួនតាហ្នឹងអានេះស្គាល់តាអញ្ចឹងអញ្ចឹងវត្តរូបវាចេះចេះដឹងដល់ពេលអញ្ចឹងវាចូលមិនបានដល់ឥឡូវយើងពីស៊ីសួតពេញក្នុងទាំងអស់អត់មានធ្វើអីកើតទេពួកក្នុងកានកំភ្លើងបងប្អូនបាញ់អត់សំណោះហើយណាឲ្យយល់ស្ថានភាពរបស់ខ្លួនបាញ់អត់សំណោះទេព្រោះមិនមែនជាតិរបស់វាផងហើយឲ្យវាលែងសំទុះវាអត់លែងទេពីព្រោះវាដឹងណាស់បងប្អូនវាដឹងថាលែងកម្ពុជាលើរបូតកម្មជាក្រមកម្មជាក្រមមិនតិចទេណារបាយការណ៍ថាប្រហែល2-3 10លានដែរណាបងប្អូនប្រជាប្រដ្ឋខ្មែរមិនតិចទេណាអីហ្នឹងឲ្យតែបាសផុតអីហ្នឹងរបូតដែរហើយវាច្បាស់ណាស់អញ្ចឹងបានកម្ពុជាលើវាអត់លែងទេប៉ិនវាអត់សំខាន់ត្រង់ថ្ងៃលែងមិនលែងទេថាតើយើងងើបរួចអត់យើងងើបរួចអត់អញ្ចឹងបានខ្ញុំមករឿងកម្មជាក្រមមិនអត់ទាន់និយាយទេប៉ិនកំណត់ខ្ញុំទៅធនងហើយបងប្អូនត្រូវយល់មិនស្រួលស្រួលខ្ញុំងាប់ខាន់និយាយទៀតទេបងប្អូននិយាយស្រួលហ៎បងប្អូនត្រូវយល់ស្ថានភាពត្រង់នឹងផងតួនាទីឋានន្តរស័កចាប់ពីថ្នាក់ឧត្តមសេនីយ៍ទាំងបលិសទាំងយោធាមិនឲ្យនាយករដ្ឋមន្ត្រីចាត់តាំងទេត្រូវផ្ដល់សេចក្តីទុកចិត្តដោយរដ្ឋសភាដែលជាតំណាងឆន្ទៈរបស់យើងទី6អភិក្រិតមន្ត្រីរាជការសពថ្ងៃថៃបត្តមានច្បាប់យ៉ាងមែនប៉ុន្តែនាយករដ្ឋមន្ត្រីគាត់ដោះដូរបងប្អូនដោះដូរតាំងពីនាយកស្លាមិនដោះដូរធំតែនាយកស្លាបងប្អូនដោះដូរដោះដូរសក្រេតវត្តទៀតព្រោះថ្ងៃហ្នឹងយុរដ្ឋត្រៃមើលក្រេតវត្តមើលអីថាសពគ្រប់ទាំងអស់គាត់មើលទាំងអស់ឲ្យតាណាមធ្វើអីបំរើផលប្រយោជន៍គាត់គាត់ដោះដូរខ្ញុំទទួលស្គាល់ហើយបងប្អូនឯលេខ1ខាងការពីអំណាចខ្ញុំទទួលស្គាល់ម្ងគ្មានណាឈ្នះគាត់ឯលេខ1ប៉ុន្តែបើចាត់ចែងការងារប្រទេសជាតិសរោវន្តាដុកភ័យឈើដឹងស្អីមិនគ្រប់គ្រងអីទេបងប្អូនគ្រប់គ្រងតដីគ្រប់គ្រងតដីបាជាប្រដ្ឋតិចតិចកាប់ព្រៃឈើតិចកាប់ព្រៃឈើតិចកាប់ព្រៃឈើតាំងឆ្លោះរងថ្ងៃថាបាជាប្រដ្ឋតកាប់ព្រៃឈើកាប់ព្រៃឈើរត់ដល់កាប់កាប់កាប់ទៅទៅគាត់ដោះស្រ័យមិនចេញហោះឲ្យបាន់កម្មសិទ្ធិម្ដងតោះឲ្យវាឈប់អស់ភាសាតោះតោះឲ្យតែថ្ងៃហ្នឹងស្អែកឡើងកាប់ទៀតប្រហែលឆ្នាំហើយគាត់ដល់ដោះប៉ណ្ណឹងដោះមិនចេញហើយបងប្អូនបាតកម្មធ្វើនៅហ្នឹងធ្វើគាត់នៅនឹងអត់ដែរខ្វល់ទេចាំតែគាត់មកឧបមាថាគាត់មកកន្លែងណាឧទាហរណ៍ថាដីនៅសៀមរាបឲ្យតែគាត់ទៅសៀមរាបស្ទាក់ហើយគាត់ហ្មងស្ទាក់ហើយគាត់ជាប់អានឹងគាត់ដោះឲ្យហើយអាកសែតស្រេចមិនក៏ដោយប៉ិនបើគាត់នៅផ្ទះគាត់អត់ខ្ចីដោះទេធ្វើមិនដឹងនៅហ្នឹងដល់ពេលគាត់ទៅបើយើងស្ទាក់ផ្លូវគាត់យកប៉េអូលោកញុកដល់ទៅមកធ្វើអញ្ចឹងទៅដើម្បីបានលក្ខណោតថាគាត់ទៅវិញបាត់ធ្លៀមអាមន្ត្រីនៅក្រមហ្នឹងអត់ឲ្យដដែលបងប្អូនមើលសៀមរាបឯងពេលគាត់ទៅចូលឆ្នាំគាត់ថាឲ្យទាំងអស់អាជុំវិញកោនោះដបងដៃធ្វើតែធងជ្រូកធ្វើមិនបានផងធ្វើប្រគុណជួអាចធ្វើអីធ្វើមិនបានទេបងប្អូនធ្វើតែស្អីបន្តិចមិនបានផងគេហៅដីអប្សរាហើយចុះដីវានៅកន្លែងនោះណាវាកាត់ចេញទាំងអស់អាដីវាវាថាអភិវឌ្ឍស្បែកខ្លាមានន័យថាអានេះឲ្យប្លង់អានោះអត់ឲ្យទេហេតុអីបានមិនឲ្យអានឹងបោះហែងអានេះថាបានឲ្យនឹងបោះអញអភិវឌ្ឍស្បែកខ្លាដល់ពេលសម្ដេចទៅឲ្យទាំងអស់សម្ដេចមកវិញអត់ឲ្យទៀតដល់អត់ឲ្យទៀតមិនសមអញបាតកម្មទៀតឥឡូវបានទៀតអញ្ចឹងណាគាត់តែរឿងដីធ្លីមួយបងប្អូនឲ្យដោះអត់ចេញខ្ញុំទៅសួរស្រុកគេគាត់ថាំងដីនៅនេះថ្លៃហាមហិច្ឆតាបើគិតទៅប្រហែលជា6 7ម៉ឺនហើយខ្ញុំឃើញព្រៃវានៅក្បែរហ្នឹងដីគាត់ជាប់ព្រៃឈើខ្ញុំថាម៉េចបង្កាប់បន្តិចទៀតទៅកាប់បន្តិចទៅណាបើដីធំចឹងកាត់ប្រហែលជា10ម៉ែត្រចូលទៅក្នុង100ម៉ែត្រអីទៀតទៅបើហ៊ានទៅកាត់តាមកបិតទៅមកដល់ឥឡូវហ្នឹងជាប់គុកឥឡូវឯងនិយាយពីកាប់អូឡាំងផឹកងឹតថាកាប់រាប់ឆ្នាំអត់ដឹងអត់ដឹងអីទាំងអស់រដ្ឋាភិបាលអត់ដឹងអីទាំងអស់អាក្រមហ្នឹងបើថាដាក់ស្ថាប័នកាន់តែច្រើនដើម្បីទៅទៀមទៅទៅលួចមើលប្រជាប្រដ្ឋហ្នឹងកុំឲ្យកាប់ព្រៃឈើដាក់កាន់តែច្រើនអាហ្នឹងកាន់តែមានស្ថាប័នច្រើនដើម្បីទៅទាលុយរៀសខ្ញុំទៅសួរគេដឹកឈើនៅមណ្ឌលគិរីដឹងគាត់និយាយថាម៉េចគាត់ថាដឹកឈើតិចបំផុតទេ70ស្ថាប័នដែលត្រូវទាលុយ70រត់ទាំងកសែតផងគាត់ថាអត់តែស្ថាប័ន81ទេអត់